ញ្ញាស្វាគមន៍ប្រិមត្រទេសនិកជននៅក្នុងថ្ងៃថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្លែផ្លែនៃជំនួយពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភដោយសាភូម Technology ទស្សនិកជនយើងចូលទៅទស្សនាវីដេអូទី1គឺតាក់ទងទៅនឹងក្រុមអ្នកវិទ្យាសាស្ត្រចិនបានដំឡើងប្រព័ន្ធអង្កេតនៅតំបន់អតីតក្នុងអំឡុងពេល69ថ្ងៃនៃការធ្វើបេសកកម្មតាមនីវីចរដែលបានចាប់ផ្ដើមកាលពីចុងខែកក្កដាក្រុមបេសកកម្មអតិទី9របស់ចិនបានរៀបចំប្រព័ន្ធអង្កេតដោយគ្មានមនុស្សបើកនៅតំបន់អតិទឧបករណ៍នេះអាចអង្កេតមើលពីស្ថានភាពនៃរដូវរងានៅពេលលក្ខខណ្ឌមិនអំណោយផលសម្រាប់សកម្មភាពមនុស្សដែលអាចធ្វើទៅបានដោយមានទិន្នន័យមុនៗក៏ធ្លាប់ទទួលបានក្នុងអំឡុងពេលរដូវរងានេះផងដែរទស្សនិកជនជាទីមេត្រីយើងបងប្អូនរំទៅទស្សនាជាមួយនឹងវីដេអូទី2គឺតេតងទៅនឹងព្រឹត្តិការណ៍កីឡាអន្តរជាតិប្រណាំងដ្រូននឹងចាប់ផ្ដើមនៅភាគខាងត្បូងនៃប្រទេសចិនការប្រកួតកីឡាប្រណាំងដ្រូនជើងឯកអន្តរជាតិលំដាប់ពិភពលោកនាឆ្នាំ2018បានចាប់បានប្រារព្ធឡើងនៅទីក្រុង Shenzhen ដែលមានអ្នកចូលរួមជាច្រើននៅក្នុងនោះមានដូចជាអ្នកបើកបរយន្តហោះសរុបចំនួន128នាក់មកពី34ប្រទេសផ្លូវដែកប្រវែង600ម៉ែត្រគឺជាផ្លូវប្រណាំងសម្រាប់ឲ្យយន្តហោះគ្មានមនុស្សបើកប្រកួតទៅតាមលក្ខណៈ 3D អ្នករៀបចំកម្មវិធីបាននិយាយយ៉ាងដូចនេះថាពេលខ្លះនៅពេលដែលមនុស្សបានឈរនៅចំពោះមុខជំនួសឲ្យការអង្គុយនៅទីនេះនោះអ្នកនឹងអាចផ្លាស់ប្ដូរចលនាវាពិតជាចម្លែកខ្លាំងណាស់នៅពេលដែលមនុស្សគឺបាននឹងកំពុងតែបញ្ជាវាដោយគ្រវីក្បាលចុះឡើងគ្រប់ពេលនោះនៅពេលអ្នកទស្សនាការប្រណាំងដ្រូនខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាកំពុងតែហោះហើរនៅលើអាកាសជាមួយនឹងដ្រូនអញ្ចឹងប្រិមត្តរទេសិកជនបន្តពីលោកអ្នកបានតាមដានទស្សនាវីដេអូ Play របស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទស្សនាវីដេអូទី3គឺតាតងទៅនឹងក្លឹបកីឡាអេឡិចត្រូនិក IG ទទួលបានជ័យជំនះជាលើកដំបូងក្នុងការប្រកួតប្រជែងលេងហ្គេមនៅប្រទេសចិនក្នុងការប្រកួតលេងហ្គេម League of Legends World Championship នៅប្រទេសចិនបន្ទាប់ពីបានយកឈ្នះក្រុមជម្រើសជាតិណាតិកក្នុងលទ្ធផល 3-0 ក្នុងការប្រកួត League of Legends នៅអឹមឈុនប្រទេសកូរ៉េខាងត្បូងក្លឹបកីឡាអេឡិចត្រូនិកប្រទេសចិន IG គឺជាក្រុមចុងក្រោយដែលទទួលបានជ័យជំនះនៅក្នុងទឹកដីប្រទេសចិននាវគ្គពាក់កណ្ដាលប្រិយប្រវត្តនេះគឺជាការសងសឹករបស់ក្រុម IG ដែលធ្លាប់បានបរាជ័យដោយសារតែក្រុមណាតិកនៅក្នុងប្រទេសបារាំងកាលពីឆ្នាំ2015